ែគឺទី2វគ្គទី2វគ្គទី2ចាបាទហ្នឹងហើយបងប្អូនអ្នកនៅក្រៅប្រទេសក៏ផ្ញើសារចូលរួមរីករាយជាមួយបុណ្យអុំទូកដែលកានកន្លងផុតទៅអ្នកនៅកូរ៉េអ្នកនៅជប៉ុនចាគាត់ថាសប្បាយលោកធីអើយនឹកស្រុកអឺបើនឹកស្រុកទៅចោលការងារខ្លាចគេដេញក្បាលចោលដាក់អញ្ចឹងចាគាត់ថាតើតាពេលវេលាគេចំថ្ងៃសម្រាប់ពេលវេលាយូរអីចឹងទៅយើងអាចទៅបានចាតែបើថានឹកឃើញចង់ចេញតាមតែទំនើងចិត្តនឹងមកថាបាត់បង់ការងារហើយអ្នកនៅកូរ៉េហើយនឹងអ្នកនៅជប៉ុនគាត់ផ្ញើសារមកខ្ញុំចាចង់ទៅមកទៅមកដូចភ្នំពេញកំពង់ស្ពឺអត់បានទេណាហើយណែប្រិមិត្តសួរថាលោកធីចុះណែណែអ្នកនាងអ៊ុំគុន្ធាស្លាប់នោះអ្នកគាត់នឹងនៅហងមាសដែរនឹងអ្នកនៅក្រៅគាត់សួរមកចាអ៊ុំគុន្ធាដូចគាត់អត់នៅលប់នៅហងមាសទេអត់ទេអត់ដែរអត់លប់ទេណាចាគាត់ជាអ្នកចម្រៀងទូទៅអ្នកចម្រៀងទូទៅចាតាមពិតអ៊ុំគុន្ធានេះគាត់គាត់អ្នកចម្រៀងក្នុងទសវត្សឆ្នាំ90 90បាទឆ្នាំ90បាទតាមខ្ញុំដឹងគាត់ដូចជាកាលនោះគាត់សិចស៊ីជាងគេតារាយាយហ្នឹងហើយតារាសិចស៊ីជាងគេហើយខ្ញុំគាត់ធ្លាប់នាំយកជំនួយទៅឲ្យគាត់ពីរដងចាជំនួយឲ្យគាត់ឲ្យគាត់មានជំងឺយូរហើយលោកអ្នកដែលខ្ញុំឲ្យហ្នឹងដូចជាចន្លោះប្រហែលជា7 8ឆ្នាំហើយចាបាទ7 8ឆ្នាំជិត9ឆ្នាំដែរហើយផ្ទះគាត់នៅម្ដុំយើងណែខាងក្រាំងធ្នង់ខាងក្រាំងធ្នង់កាលនោះដែលផ្អើឃើញគាត់ដើរបេះតគួនបេះអីនោះបាទគាត់ណែគាត់នៅជំងឺស្រាលចាបាទហើយគាត់មានកូន2នាក់ហើយខ្ញុំទៅគឺម្ដាយរបស់គាត់គាត់ប្រាប់មកខ្ញុំគាត់ថាពិបាកណាក្មួយអើយអស់ហើយលីងលាត់អស់ទៅហើយហើយពេលនោះគាត់គឺស្គមទៅហើយចាអញ្ចឹងខ្ញុំថាហ្នឹងហើយអ្នកមីងខ្ញុំមានជំនួយមានកោមានទឹកត្រីទឹកអីក៏មានថវិកាខ្លះក៏នោះទៅបានជួយគាត់ពីរដងបាទប៉ុន្តែសូមបញ្ជាក់ថាគាត់ប្រិមិត្តសួរពីខាងក្រៅមកថាធ្លាប់នៅហងមាសអត់ទេអញ្ចឹងខ្ញុំក៏អត់ច្បាស់ដែរពីកាលទសវត្ស90អត់ទេគាត់អត់មានព្រោះខ្ញុំចូលហងមាសនេះមើលចូលហងមាសនៅឆ្នាំ2011ចាឆ្នាំ2011ដែលទូទាត់ហងមាសបកកើតថ្មីស្ថានីយ៍ចាទូទាត់ប៉ុន្តែហងមាសកើតនៃផលិតកម្មហ្នឹងនៅឆ្នាំ1992ចា៎បាទ92ឬផលិតកម្មហងមាសដែលកើតឡើងអញ្ចឹងខ្ញុំចូលឆ្នាំ2011ហើយប្រិមិត្តអញ្ចឹងហើយបានជាឃើញលូថាងកលហងមាសនៅជាផលិតកម្មនោះគាត់នៅក្នុងផលិតកម្មខ្ញុំអត់ដឹងទេអញ្ចឹងបានបញ្ជាក់ទៅនាងបន្ថែមនេះដោយសារតែប្រិមិត្តគាត់អ្នកក្រៅប្រទេសគាត់សួរបានខ្ញុំលើកឡើងចាំមកគាត់ច្រឡំតារាសម្ដែងនារីរតគុន្ធាដែរព្រោះនារីរតគុន្ធាហ្នឹងគាត់សម្ដែងផលិតកម្មហងមាសយើងច្រើនតាំងពីអាល់ប៊ុមរឿងទុំទាវចារឿងអីផ្សេងផ្សេងមកកណោច្រើនខ្លះគាត់ច្រឡំអញ្ចឹងណាបាទអូខេនឹងឯងប្រិមិត្តអរគុណចង់ជម្រាបជូនបន្តិចដោយសារតែប្រិមិត្តសួរទៅហើយទៅតែឆ្លើយចាបាទតោះឥឡូវនេះចង់ជម្រាបជូនប្រិមិត្តបន្តិចប្រិមិត្តដោយសារតែធ្វើឲ្យបងប្អូនប្រជាពលរដ្ឋអ្នកដែលកក់សម្បត្តិយន្តហោះតាមអនឡាញគាត់សម្ដែងនៅការព្រួយបារម្ភលែងហ៊ានកក់សម្បត្តិយន្តហោះតាមអនឡាញខណៈដែលពេលថ្មីថ្មីនេះមានការបោកប្រាស់ដល់ទ្រង់ទ្រីធំមួយពីក្រុមហ៊ុនទេសចរសាកណាចាសាកណាសាកណាបានបោកអតិថិជនរបស់យើងដោយទិញសម្បត្តិ
តាមអនឡាញបងលុយចប់សពគ្រប់ហើយប៉ុន្តែទីបំផុតបែរជាក្រុមហ៊ុនមួយនេះបានបោកអតិថិជនបាទដល់អញ្ចឹងទៅវាធ្វើឲ្យរៀលដល់ក្រុមហ៊ុនខ្លះដែលគេអត់បោកទេចា៎ប៉ុន្តែដោយសារតែអតិថិជនឥឡូវនេះយើងដឹងស្រាប់ហើយអ្នកណាដែលដើរទៅទិញសពតយន្តហោះផ្ទាល់ដល់ក្រុមហ៊ុនតែម្ដងកម្រភាកតិចណាស់គឺតាមតរយៈអនឡាញនឹងឯងបាទប៉ុន្តែដោយសារតែវាមានរឿងរ៉ាវអញ្ចឹងកើតឡើងប្រិមិត្តក៏សួរថាលោកធីតើឲ្យក្រសួងទេសចរធ្វើយ៉ាងម៉េចដើម្បីឲ្យអតិថិជនដែលត្រូវកក់សមុទ្រយន្តហោះតាមអនឡាញមានការទុកចិត្តឡើងវិញចា៎ហើយក្រុមហ៊ុនដែលណែធ្វើឲ្យគេទុកចិត្តតើគួរមានអីដែលសម្គាល់មានអីដែលត្រូវឲ្យជឿជាក់ដើម្បីឲ្យកុំឲ្យមានការភ័យខ្លាចចា៎បាទនៅក្នុងការចាញ់បោកទិញសមុទ្រយន្តហោះនេះខាងក្រុមហងមាសយើងក៏ចាញ់មួយដែរមានដែរបាទគេហៅបុគ្គលិករបស់យើងនៅណែខេតបសេនុអូលោកហាត់ចាចាបាទលោកហាត់បាទគាត់កក់ទៅអូស្ត្រាលីចាដើម្បីយកកូនទៅសាលារៀនអីចឹងណាហើយចាញ់បោកក្រុមហ៊ុននឹងដែរបងឲ្យគេហើយអស់ហើយបាទបងឲ្យគេហើយអស់ហើយតែអញ្ចឹងមិនអារឿងចាញ់បោកនេះយើងរកថាឲ្យប្រើពាក្យថាដោយសារតែអ្នកដែលចាញ់បោកអត់លូបលុនអាចចំណុចនេះអាចចាញ់បោកដូចនេះអត់ត្រូវទេណាអត់ត្រូវទេនេះអត់ត្រូវអត់ត្រូវអ្នកលូបលុនមួយចំនួនមានទម្រង់មួយផ្សេងនេះដោយសារតែទិញសបុតហើយទុកចិត្តទិញឲ្យហើយគេបាញ់អាសបុតនឹងមកឲ្យទៅទៀតចាមានសបុតធំធំឲ្យអាសបុតនឹងមកទៅទៀតប៉ុន្តែដល់ថ្ងៃទៅយកអាសបុតនឹងទៅបង្ហាញនៃខាងមន្ត្រីនៅអាកាសចរចាហ្នឹងហើយនៅពលានយន្តហោះគេថាអត់ទេអត់មានបានទិញផងគេអត់ទទួលស្គាល់សម្បត្តិទេសញ្ញាចិត្តគ្រប់គ្នាគេតោះតាំងថ្ងៃចេញទៅបានដឹងថាគេបោកចាបាទមើលដំណើររឿងតែឥឡូវហ្នឹងវាយ៉ាងម៉េចឥឡូវយើងដឹងហើយថាម្ចាស់ក្រុមហ៊ុនហ្នឹងត្រូវបានចាប់ខ្លួនហើយចាប់ខ្លួនបាទត្រូវបានចាប់ខ្លួនហើយកំពុងតែឃុំខ្លួននៅពន្ធនាគារព្រៃសរបាទឥឡូវហ្នឹងប៉ុន្តែឥឡូវនេះខាងក្រសួងទេសចរយ៉ាងម៉េចឬថាលុបអញ្ញាប័ណ្ណឬក៏អីផ្សេងទៀតមើលតើតោះរឿងហ្នឹងបើនិយាយពីលុយសរុបដែលគាត់បោកគេហ្នឹងគឺ300,000 ដុល្លារចាហើយរឿងដែលសំខាន់បន្ទាប់ពីចាប់ខ្លួនតើកាយក្រុមហ៊ុនសក្កណាទេសចរហ្នឹងហើយម្សិលមិញនេះក្រសួងទេសចរចេញអាជ្ញាប័ណ្ណលុបអាជីវកម្មហ្នឹងតែម្ដងអត់ឲ្យរកស៊ីបន្តទៀតទេប៉ុន្តែអីដែលសំខាន់ក្រសួងទេសចរដែលបានបើកកិច្ចប្រជុំម្សិលមិញហ្នឹងគឺហៅទាំងភាគីខាងតំណាងក្រុមហ៊ុនសក្កណាទេសចរហ្នឹងក៏ដូចជាតំណាងប្រជាពលរដ្ឋដែលរងគ្រោះដោយសារតែទិញសម្បត្តិជនហោះហើយក្រុមហ៊ុនហ្នឹងបោកគឺប្រហែលជា80គ្រួសារជាងកាលពីម្សិលមិញហ្នឹងអញ្ចឹងគឺមានតំណាងចូលទៅជួបជាមួយនឹងក្រសួងក៏ដូចជាអាដាមរដ្ឋមន្ត្រីក្រសួងទេសចរចាអញ្ចឹងគឺមានដំណោះស្រាយដោយក្នុងនោះគឺក្រសួងទេសចរបានចាប់ផ្ដើមបង្កើតគណៈកម្មការមួយដើម្បីឲ្យមានការចរចាគ្នាបន្តទៀតបើទោះបីជាតកែនឹងត្រូវបានតឡាការសម្រេចឃុំខ្លួនហើយក៏ដោយក្តីតែសំណុំរឿងនឹងនៅតែមានការអនុវត្តបន្តទៀតដោយតំណាងខាងក្រុមហ៊ុននឹងមួយផ្នែកតំណាងខាងគ្រួសារជនរងគ្រោះមួយផ្នែកក៏ដូចជាតំណាងក្រសួងទេសចរមួយផ្នែកដើម្បីរួមគ្នាសម្របសម្រួលដោះស្រាយវិវាទនឹងបន្តទៀតអីដែលសំខាន់គឺក្រសួងទេសចរអះអាងថានឹងបន្តឈរនៅក្នុងការដោះស្រាយរឿងនេះឲ្យចប់ហើយមួយវិញទៀតក្រសួងក៏សំណូមពរដែរពីព្រោះថាក្រៅពីប្រមាណគ្រួសារដែលប្តឹងនឹងអាចនៅមានអ្នករងគ្រោះតទៀតអញ្ចឹងក្រសួងទេសចរស្នើសុំឲ្យអតិថិជនផ្សេងទៀតដែលបានចាញ់បោកក្រុមហ៊ុនសក្កណាទេសចរហ្នឹង
សូមអញ្ជើញតាក់ទងទៅអាដាមមួយសែអគាធិការនៃអគាធិការដ្ឋានក្រសួងទេសចរចាលេខទូរស័ព្ទ0783 399 227អញ្ចឹងចាប់ពីថ្ងៃនឹងរហូតដល់ថ្ងៃ25តាក់ទងទៅក្រសួងដើម្បីក្រសួងអន្តរាគមជួយឲ្យបានទាន់ពេលវេលាទៅលើរឿងហ្នឹងអញ្ចឹងការដោះស្រាយសំណងផ្សេងៗគឺកំពុងស្ថិតនៅក្នុងដំណើរការចរចាទាំង3ភាគីរវាងតំណាងក្រសួងជាមួយនឹងតំណាងក្រុមហ៊ុនហើយនឹងតំណាងគ្រួសាររងគ្រោះអតិថិជនចាអតិថិជនបាទឥឡូវលោកអ្នកស្ដាប់ខ្លឹមសារដែលខ្ញុំលើកឡើងជាមួយសេនាងបាញ់មិញប្រកាសជានឹងបានដឹងហើយថាតាក់ទងជាមួយនឹងរឿងឆោបោកក្នុងករណីទិញសម្បត្តិយន្តហោះកក់សម្បត្តិយន្តហោះទៅក្រៅប្រទេសចា៎អត់មានកំណត់ថាទៅប្រទេសណាទេគាត់ទទួលយកទាំងអស់ចា៎ប៉ុន្តែឥឡូវដល់តែផ្ទុះរឿងចឹងកើតឡើងហើយក្រសួងទីចោចាប់ដើមលុបអញ្ញាប័ណ្ណចាម្ចាស់ក្រុមហ៊ុនត្រូវបានចាប់ខ្លួនហើយឥឡូវខាងក្រសួងទីចោឲ្យតំណាងក្រុមហ៊ុនបានន័យថាតកែជាប់បន្តែតំណាងដែលអត់ជាប់ឲ្យមកបន្តដោះស្រាយដើម្បីឲ្យម្ចាស់ក្រុមហ៊ុននឹងរួចខ្លួនវិញប៉ុន្តែប្រិមិត្តសួរថាជាចេតនាបើគេបោកទៅហើយទោះបីសងក៏ដោយច្បាប់នៅតែចែងច្បាស់ណាស់ត្រូវតែមានទោសចា៎បាទតើតែអ្នកឯងគេប្តឹងផ្ដាល់គេអស់លុយអ្នកឯងដឹងថាមានកំហុសអីទៅហើយអ្នកឯងទិញចាប់ដើមមកសម្របសម្រួលហ្នឹងព្រោះកាលពីមុនអ្នកឯងបើសិនជាស្មោះត្រង់ពិតមិនមិនក៏មិនព្រមប្រាប់គេចា៎អញ្ចឹងទោសអ្នកឯងត្រូវតែមានបាទនេះជាចំណុចដែលប្រិយមិត្តថាសម្របរួលសម្របរួលទៅចោះហ្នឹងហើយប៉ុន្តែទោសអ្នកបោកគឺនៅតែមានដើម្បីកុំឲ្យអ្នកឯងបន្តប្រព្រឹត្តតទៅទៀតមានឱកាសបោកគេបើសិនជាបោកបានហើយគេតន់ប្តឹងចាប់ដាក់គុកសងវិញរួចខ្លួនថ្ងៃខោជឿទៀតគេលើថាបោកបានហើយគេអត់ប្តឹងចាប់អត់បានបានលុយចាបានលុយរួចខ្លួនអាហ្នឹងគេធ្វើចឹងកុំឲ្យធ្វើចឹងទៀតចាបាទឥឡូវនេះចាំមើលតើចម្លើយរបស់តំណាងក្រុមហ៊ុននេះគាត់ឆ្លើយយ៉ាងម៉េចថាតើអតិថិជនដែលបានបង់ឥឡូវយើងអត់ឃើញមានការពន្យល់ទាំងនោះឲ្យក្បោះក្បាយទេថាតើគាត់បោកពិតប្រកបឬក៏អ្នកណាទៅហេកដែលនៃពេករបស់គាត់ឬក៏អេបរបស់គាត់ចាដើម្បីធ្វើការបោកហ្នឹងចាព្រោះអាហ្នឹងយើងទៅធ្វើអាហ្នឹងទៀតព្រោះយើងទី1យើងនិយាយនេះយើងការពារខ្លាចឃើញលូអេបរបស់គាត់មានអ្នកណាហេកចូលទៅហើយគេធ្វើបោកអីតាមនោះធ្វើជារបៀបក្រុមហ៊ុនរបស់គាត់ជាមួយទី2បើសិនជារកឃើញថាគាត់បោកគេពិតប្រកបហ្នឹងអាហ្នឹងជាទុះតន់មួយផ្សេងអញ្ចឹងបាទប៉ុន្តែទី1មួយទៀតបើសិនជាទៅហៅថាភេកគាត់ឬអេបរបស់គាត់មានបញ្ហាគាត់បើមនុស្សល្អគាត់ត្រូវតែជួនដំណឹងចាបងប្អូនអតិថិជនខ្ញុំឥឡូវនេះត្រូវបានគេហែកយកដឹងបងប្អូននៅចាញ់បោកគេប្រមិចមិចអីខ្ញុំអត់បានអាហ្នឹងវារឿងមួយទូស្រាអាហ្នឹងគាត់ស្មោះត្រង់គាត់ទូស្រាទៅចាំបើអត់មានដឹងអីតតែសោះតតែថ្ងៃចេញដំណើរហោះចេញទៅក្រៅបាននាំគ្នាទៅដឹងពពកពពូននៅពលានហ្នឹងករណីនេះគ្នាទិញសំបុត្រយន្តហោះហើយរៀបអីវ៉ាន់ហើយអស់ទៅដល់ពលានហុចសំបុត្រឲ្យគេឆេងគេអត់ទទួលយកសំបុត្រហ្នឹងផងចាអញ្ចឹងបកក្រោយមកហើយសំបុត្រអ្នកទិញទៅហ្នឹងអ្នកខ្លះគាត់ទៅសិង្ហបុរីអ្នកខ្លះទៅអូស្ត្រាលីក៏មានច្រើនកន្លែងមែនតើណាច្រើនជើងហោះហើរមែនតើហើយមិនមានតែ80អ្នកជើងហ្នឹងទេប្រិមិត្តនៅមានតទៀតចាបាទហើយយើងធ្វើបែបនេះដើម្បីកុំឲ្យប៉ះពាល់មុខមាត់
វិស័យទេសចរនិងភ្ញៀវរបស់យើងទាំងភ្ញៀវជាតិនិងអន្តរជាតិហើយលោកអ្នកបានជ្រាបហើយណាខ្ញុំទទួលព័ត៌មានពីខាងក្រសួងទេសចរផងខាងអាជ្ញាធរអប្សរាផងខ្ញុំនិយាយសំដៅទៅលើខាងសៀមរាបមួយចា៎បាទឥឡូវនេះភ្ញៀវទេសចរនៅក្នុងខែ11នេះចាប់ផ្ដើមដល់ចូលខែ10ហើយខែ11នេះគឺភ្ញៀវទេសចរមកប្រពះប្រពូនខ្លាំងកើនបាទមកច្រើនណាឥឡូវតួលេខវាមិនទាន់គេបូកសរុបសម្រាប់ប្រចាំខែទេដោយសារវាទើបចាប់ដើមខែ11ចា៎បាទដើមខែ11ប៉ុន្តែបើតាមដែលយើងមើលនឹងភ្នែកជាក់ស្ដែងក្រុមការងាររបស់យើងយើងធ្វើការងារជាក់ស្ដែងឥឡូវខាងទេសចរគេនិយាយក៏និយាយទៅចោះប៉ុន្តែខាងខ្ញុំក្រុមការងារព័ត៌មានដែលនៅសៀមរាបជាក់ស្ដែងគាត់ថាឥឡូវនេះភ្ញៀវមិនថាប្រពះប្រពូនខ្លាំងទេថាកាន់តែមកក្រែជាងមុនមកអ៊ំទូបដើបដើចាបាទបដើកាន់តែក្រែចាញ់ហើយភៀវទាំងអស់នោះភៀវច្រើនគឺប្រភេទភៀវអឺរ៉ុបចាបាទភៀវអឺរ៉ុបហ្នឹងគឺមកបដើហើយល្ងាចឡើងនៅតាមបណ្ដាហាងនីមួយៗគឺពេញបាទពេញគឺយើងសង្កេតតាមនឹងអញ្ចឹងចាបាទពូអញ្ចឹងយើងទី1ក្នុងនាមយើងអ្នកព័ត៌មានតួលេខរបស់ខាងអាជ្ញាធរគាត់បូកសរុបអាហ្នឹងជាតួលេខរបស់គាត់ជាផ្លូវការប៉ុន្តែខាងអ្នកព័ត៌មានរបស់យើងដែលយើងដើរមើលឃើញជាក់ស្ដែងនឹងភ្នែកមានពេញហាងមានមនុស្សប្រពូននៅនោះមានបោះទេអាហ្នឹងមិនមែនផ្លូវការទេអាហ្នឹងជាផ្លូវឃើញចា៎បាទផ្លូវដែលយើងត្រូវដើរទៅឃើញប៉ុន្តែវាមែនបាទហ្នឹងទៅឃើញអញ្ចឹងណាចា៎បាទបងប្អូនផាត់ស្ទ្រីតឥឡូវច្រើនឥឡូវណែនមានភ្ញៀវបរទេសច្រើនដែរចា៎សំបីតែថ្ងៃនេះថ្ងៃអ៊ំទូកហើយមិនចំថ្ងៃអាទិត្យចាថ្ងៃអាទិត្យហើយខ្ញុំមិនទៅថតសម្រាមបន្សល់ទុកថាតើអ៊ំទូកហើយបញ្ហាសម្រាមហ្នឹងវានៅប្រពាក់ប្រពូនឬក៏ស្អាតហើយខ្ញុំចង់មើលឬហើយខ្ញុំទៅនោះខ្ញុំឃើញនៅមុខវាំងចាបាទមុខវាំងដែលភ្ញៀវទេសចរគេចូលទៅលេងវាំងបាទទៅមើលឡានក្រុងអាធំធំឡឹងណែនចាឡឹងណែនសតឡានក្រុងដឹកភ្ញៀវទេសចរមកចុះទស្សនាឡៃវាំងហ្នឹងបាទហើយនៃខ្ញុំនៅពេលហួតនោះខ្ញុំមានក្រុមការងារខាងកីឡាជាមួយខ្ញុំគាត់តាត់ស្អីចានៅពេលហួតហ្នឹងគឺគាត់ជាហ្គាយទេសចរនាំភ្ញៀវបាទអ្នកនាំភ្ញៀវដែរគាត់ខាងបារាំងបកប្រែភាសាបារាំងចាបាទគាត់ថាធាយមែនទទួលស្គាល់ភ្ញៀវអឺរ៉ុបមកច្រើនហើយឥឡូវហ្នឹងគាត់កំពុងតែបកប្រែឲ្យភ្ញៀវទេសចរមកពីអឺរ៉ុបប្រភេទពួកបារាំងហ្នឹងនិយាយភាសាបារាំងគឺតាមកប៉ាល់កប៉ាល់មកពីខាងវៀតណាមវិញបាទតែជាភ្ញៀវទេសចរដែលគេចូលវៀតណាមហើយគេចូលមកស្រុកខ្មែរគាត់ថាមក3កប៉ាល់ចាបាទពេញអញ្ចឹងគាត់ថាមកច្រើនមែនទទួលស្គាល់អត់ទេច្រើនមែនមេដោយខ្ញុំឃើញផ្ទាល់ដែរសារមន្ទីរគុកទួលស្លែងរបស់យើងរដងស្ងាត់ប៉ុន្តែឥឡូវជីកកាត់រៀងចង្អៀតតិចដែរស្អីឡានក្រុងធំធំដាក់ភ្ញៀវទេសចរមានទាំងកូរ៉េមានអីមកទៀតបាទច្រើនបាទអញ្ចឹងដោយសារតែយើងគិតថាធ្វើឲ្យការតាក់ទាញលើវិស័យទេសចរតើតើយើងត្រូវមានអីខ្លះដើម្បីឲ្យភ្ញៀវគេកាន់តែជឿជាក់កាន់តែចូលចិត្តថែមទៀតចាគឺមិនមែនតែសេវាមួយមុខទេវាច្រើនតម្រងណាស់ដែលយើងត្រូវដែលធ្វើឲ្យមានការតាក់ទាញប្រជាពលរដ្ឋរបស់យើងក្នុងនាមជាប្រជាជនរបស់យើងហ្នឹងក៏បង្ហាញអំពីភាពរស់រាយរាក់ទាក់ទន់ភ្លន់ជាមួយពួកគេដែរចាពួកគេត្រូវការមិនមែនមើលតែប្រាសាទបេតិកភណ្ឌរបស់យើងទេណា
គឺគេត្រូវមើលទាំងទឹកដីគេធ្វើទាំងរបៀបប្រពៃណីរស់នៅរបស់ប្រជាពលរដ្ឋរបស់យើងមើលទាំងពីម្ហូបអាហាររបស់យើងយើងប្រភេទម្ហូបជនជាតិយើងអគឺមើលសពគ្រប់ទាំងអស់បាទសពគ្រប់ទាំងអស់ហើយតាំងពីសុភ័ណភាពរៀបចំនៅកន្លែងទីតាំងអីចឹងទៅហ្នឹងហើយគឺយើងរៀបឲ្យវាថាអ្វីអ្វីគ្រប់យ៉ាងដែលមើលទៅឃើញថាវាល្អទាំងអស់ចាគេទទួលយកបានទាំងអស់ហ្នឹងហើយមិនសមមិញមានប្រិមិត្តចូលខមមិនដែរហើយក៏គូផ្សំនឹងជួបមិត្តភ័ក្តិនឹងខ្ញុំអីគេប្រាប់ដែរណាមេថាសៀមរៀបអំទូកឆ្នាំនេះខ្វះកន្លែងគេងបាទកន្លែងគេងពេញពេញអស់ហ្មងហ្នឹងចាប៉ុន្តែពេញតម្លៃអីយ៉ាងម៉េចដែរយើងចង់ដឹងតម្លៃចាពីព្រោះកន្លងមកយើងធ្លាប់មានរឿងរ៉ាវកើតឡើងឲ្យតែថាភ្ញៀវកក់ពេញពេញអីចឹងទៅផ្ទះជួលណែអូតែលីជាឡើងថ្លៃកប់ពពកអញ្ចឹងណាប៉ុន្តែឥឡូវដូចអត់តាន់អត់មានលឺណែរឿងតម្លៃហ៊ូហេតអត់ទេអត់លឺទេនៅសៀមរាបចាំមើលពឹកនេះខ្ញុំឲ្យក្រុមការងាររបស់យើងអាចធ្វើព័ត៌មាន flash news តាន់ហេតុការណ៍ថ្ងៃត្រង់ហ្នឹងដើម្បីជួបខាងក្រសួងទេសចរមើលតម្លៃអីអស់ហ្នឹងយ៉ាងម៉េចដែរលឺបញ្ហាការស្នាក់នៅគេងអូតែលទស្សនៈនឹងសេវាហូបចុកអីតើមានគេតូនត្អែយ៉ាងម៉េចយើងមានអស់នឹងមកយើងសនុកយកមកកែសម្រួលបាទស្អីក៏ដោយកាលណាយើងជួបទៅបានដឹងថាយើងធ្វើមិនទៀតចាផ្លូវដែលដើរទៅដើរឲ្យដល់ទល់បាទនឹងថាទៅបត់ទៅណាណាបើអត់ធ្លាប់ដើរសោះមិនដឹងថាផ្លូវនឹងវាមិនបាទអញ្ចឹងយើងទៅតែដើរឲ្យស្គាល់ទាំងផ្លូវលំបាកទាំងផ្លូវស្រួលយើងត្រូវដឹងទាំងអស់បាទនេះជាទម្លាប់របស់ខ្ញុំជាទូទៅកាលណាអ្នកដើរច្រើនអ្នកឃើញច្រើនអ្នកស្ដាប់គេនិយាយច្រើនបាទឃើញនៅតំបន់ផ្លៃផ្លៃច្រើននោះអ្នកនឹងបែកគំនិតបាទបែកគំនិតអំពីចង់ធ្វើអីមួយយើងមានគំនិតថ្មីបាទប៉ុន្តែយើងអត់សំដៅទៅលើអ្នកដែលដើរច្រើនមើលខច្រើនឃើញច្រើនបែកគំនិតទៅជាបែកឆ្នាំយើងអត់យកអាបែកឆ្នាំនឹងមកប្រើអត់បែកគំនិតទៅជារឿងគិតរឿងល្បិចឆោបោកគេណាធ្វើមិនឲ្យវាស៊ីសង្វាក់ជាមួយនឹងច្បាប់បោកកុំឲ្យគេរលរឿងបានបាទអ្នកខ្លះទៅបែកគំនិតអញ្ចឹងបាទតែសម្រាប់ខ្ញុំអត់មានទៅបែកគំនិតបែបនោះទេចាអ្នកខ្លះមែនក៏ដើរមើលស្ថានភាពដើម្បីបោកបាទចាប្រិមិត្តខមមិនតកតងរឿងបោកណាមានប្រិមិត្តកំពុងតែមើលគាត់ថាគ្នាគាត់មាន7អ្នកដែរដែលចាញ់បោកក្រុមហ៊ុនសក្កណាទេសចរមិញនេះចាបាទអញ្ចឹងបានប្រិមិត្តខ្ញុំចោទជាសំណួរឯណាដែរដើម្បីឲ្យដឹងចម្លើយច្បាស់ពីបុគ្គលិករបស់ក្រុមហ៊ុនសក្កណាទេសចរហ្នឹងចាថាតើករណីដែលអតិថិជនទិញសំបុត្រកក់យន្តហោះហើយបែរជាបុគ្គលអសម្បុតបាញ់តាម Telegram មកដែរបាញ់តាមប្រព័ន្ធអីផ្សេងៗខ្ញុំមិនដឹងទេបាញ់ឲ្យហើយមានសម្បុតត្រឹមទៅហើយឬហើយបែរជាទៅអត់តើនេះជារបស់ក្រុមហ៊ុនជាអ្នកប្រព្រឹត្តឬក៏គេហែកអេបទី1ទី2តើដឹងទេថាមេរបស់ខ្លួនធ្វើអញ្ចឹងកូនចៅក្រោមអាវាទាំងអស់ចា៎មេធ្វើអញ្ចឹងហើយកូនចៅបែរជាអត់មាត់អានេះជាការខុបខិតសំគំនិតគ្នាដែរឬទេណែអាហ្នឹងយើងទៅមើលអាហ្នឹងដែរបើសិនជារឿងគេហែករឿងគេបំភាន់ខ្លែងខ្លាយអាហ្នឹងរឿងមួយផ្សេង
បាទរឿងមួយផ្សេងដូចនៃមានអ្នកខ្លះលេងធ្វើ page របស់ខ្លួនបណ្ដៃយករូបថតគេដាក់ឯងអឺ Facebook account របស់ខ្លួនបណ្ដៃយកឈ្មោះអ្នកដតីដាក់ឯងបាទអាហ្នឹងសិតតែគេហៅថាមនុស្សខ្លះខ្លះយកឈ្មោះអ្នកល្បីទៅប្រើគេនោះថាឲ្យវាឆាប់ល្បី page ឲ្យឆាប់ល្បី Facebook ប៉ុន្តែអ្នកខ្លះចេតនាមួយចង់ចេតនាអាក្រក់ចា៎ដើម្បីឆោបបោកគេចឹងចឹងបងប្អូនប្រយ័ត្នមែនតើណាតកតងជាមួយអ្វីក៏ដោយឲ្យតែតាមប្រព័ន្ធអនឡាញនៅប្រហែលថ្ងៃនេះគឺឃើញណាប៉ះ Facebook រឿងអីណាអឺ ABA អីគេយកលុយអស់លីង500 500អីណាអូ AC Lida ហ្នឹងហើយគាត់ថាគេចាយលុយរបស់គាត់អស់ពីកង់លីងប៉ុន្តែនៅក្នុងប្រតិបត្តិការហ្នឹងមែនគឺចាយនៅលើម៉ាស៊ីនឆូតកាតអូចាប៉ុន្តែក្រោយមកអត់ដឹងថាគេដោះស្រាយមិនទេព្រោះគេបានលុបអាផុសនឹងចោលវិញហើយអញ្ចឹងចានឹងចាយមិនអីចាយឥឡូវគេមានអាវីសាកាតហ្នឹងគាត់ថាឆូតខ្វាច់ចាញ់លុយឆូតខ្វាច់ចាយលុយហ្មងដល់ពេលអញ្ចឹងពេលដែលអ្នកដែលស្គាល់គ្នាគេឃើញអាលេខ12ខ្ទង់លេខប្រហែលតែហ្នឹងតែមានកូដដែរណាតែមានវីសាកាតអត់បាច់ទេមីដោយសារតែអាចចេះកណៃចេះអ្នកស្គាល់គ្នាឃើញលេខកាតខាងលើ10ខ្ទង់ជាងនឹងហើយឃើញលេខ3ខ្ទង់នៅខាងក្រោយអញ្ចឹងគេយកអានឹងទៅចាយបានអូបើអញ្ចឹងបើថាធ្វើអញ្ចឹងមែនឧទាហរណ៍ទៅដូចជាអ្នកជួសកបោបអីចាអឺអញ្ចឹងចាបានអានឹងមកទៅឆូតយកឆូតយកអានឹងឆូតចាអូអញ្ចឹងគ្រោះថ្នាក់អញ្ចឹងចាគ្រោះថ្នាក់ឡើងហ្នឹងដល់បើថាមានអានឹងប៉ុន្តែលេខកូដចុចចាបើសិនបើមានលេខកូដអានឹងសវត្ថភាពអានឹងសវត្ថភាពចាបើថាស្រួលឥឡូវឆូតខ្វាច់បានឆូតខ្វាច់បានមកដូចជប់លុយបានមកអាចាឥឡូវវាមានអញ្ចឹងព្រោះវិសាកាហ្នឹងឆូតខ្វាច់គឺតែអាហ្នឹងអត់សុវត្ថិភាពទេអញ្ចឹងបាទយើងមើលមិនឃើញឲ្យរឿងយើងរក្សាទុកកាតហ្នឹងបានឬមិនបានខ្លាចវាលួចបានកាតអញ្ចឹងទៅឆូតយកឆូតទៅឆូតឆូតអស់លីងហ្នឹងមកចាហ្នឹងហើយខ្លាំងអញ្ចឹងតោះប៉ុណ្្នឹងបានណាចាសូមអានខមមិនតិចដែលសារតែមុនហ្នឹងប្រិមិត្តគាត់ទៅតែមកពីប្រាសាទអង្គរវត្តដែរប្រិមិត្តនឺរដ្ឋាគាត់ថាគាត់ទៅតែមកពីដើរលេងនៅសៀមរាបប្រាសាទអង្គរវត្តតម្លៃស្នាក់នៅហូបចុកគឺរក្សានៅដល់ដែរអូអរគុណណែអរគុណណាគេហ្នឹងចានឺ